ងលោកជោគដៃច្រត់ចង់ការលេខវិញនឹងលោកហើយអត់ឃ្លានអាហាមូមងលីសោកសៅក្តៅរលពេញអរ៉ាព្រោះសង្សារឲ្យខ្ញុំខូចចិត្តបាត់លោកគឺមកជុំងុំគេឆ្លៀតដូចដងថាផងអោផងអត់អាណិតសិនឲ្យខ្ញុំក៏មិនបានចង់តែរត់ចូលឡានដាច់ជីវើខ្ញុំទៅឲ្យឆ្ងាយមិនចង់ជួបអ្នកណាចង់ភ្លេចស្នេហាចង់ភ្លេចរឿងអាណិតវិញតែនឹងភ្លេចហើយស្រាប់ឃើញគេគិតគិតខ្ញុំរត់ខូចចិត្តជុំក៏មិនចេញពីបាយម្លឹងម្លឹងនឹងឬចំស្នេហ៍ឈឺចាប់អត់ហើយគ្មានចំណេញចង់ប្រាប់មិនឲ្យដឹងថាពេលនឹងខ្លួនម្នាក់នេះគឺខូចចិត្តចង់ការលេខវិញនឹងលោកហើយអត់ឃ្លានអាហាមូមងលីសោកសៅក្តៅរលពេញអរ៉ាព្រោះសង្សារឲ្យខ្ញុំខូចចិត្តបាត់លោកគឺមកជុំងុំគេឆ្លៀតដូចដងថាផងអោផងអត់អាណិតសិនឲ្យខ្ញុំក៏មិនបានទៅឲ្យឆ្ងាយមិនចង់ជួបអ្នកណាចង់ភ្លេចស្នេហាចង់ភ្លេចរឿងអាណិតវិញតែនឹងភ្លេចហើយស្រាប់ឃើញគេគិតគិតខ្ញុំរត់ខូចចិត្តជុំក៏មិនចេញពីបាយម្លឹងម្លឹងនឹងឬចំស្នេហ៍ឈឺចាប់អត់ហើយគ្មានចំណេញងុំគេឆ្លៀតដូចដងថាផងអោផងអត់អាណិតសិនឲ្យខ្ញុំក៏មិនបានចង់តែរត់ចូលឡានដាច់ជីវើខ្ញុំទៅឲ្យឆ្ងាយមិនចង់ជួបអ្នកណាចង់ភ្លេចស្នេហាចង់ភ្លេចរឿងអាណិតវិញតែនឹងភ្លេចហើយស្រាប់ឃើញគេគិតគិតខ្ញុំរត់ខូចចិត្តជុំក៏មិនចាញ់